នាងគ្រាន់តែឲ្យលំប៉ាមួយតែគ្រឿងសំទៀនតែក្រោយពីធ្វើញ៉ាំរំប្រែជីពលលើប្រែជីពេញដោយអង្គចូលទឹកក្នុងពោះរបស់នាងប្រែដំណងក្រោយទៅអ្នកម៉ាក់ឲ្យខ្លាចជាមើលឆ្នាំតែនេះមានខ្ញុំនៅទីរឿងគ្មានអ្នកណាហ៊ានធ្វើបាបម៉ាក់ទេជួយបងនោះប្រាប់ទី3តារាសំណាងពេលដែលថានាងមានផ្ទៃខ្លាចជាអ្នកធ្វើឲ្យនាងខ្លាចជាម្ដាយដែលខ្លាំងជាងគេឃើញបងខ្លួនឯងមានខ្សោយនាងក៏ប្រញាប់ត្រឡប់ទៅផ្ទះប្តីតែបែរជាឃើញគ្រួសារប្តីកំពុងរៀបចំមូលហេតុដែលនាងរបស់ខ្លួននាងចម្រៃឯងនៅមានមុខជាទីម្ដាយនាងបានស្លាប់ពេលសម្រាប់គឺនាងឯងជាអ្នកនាំស៊ុយឲ្យក្មេងស្រីត្រូវគ្រួសារយកស្រីបានរៀបការចូលត្រកូលសំណាងដោយសារគេចោទថានាងជាតារាចម្រៀងស្លាប់មកពុកតែទើបគាត់ក៏មានឲ្យរៀបការជាមួយកូនបើយកទៅហ៊ានចាំច្បាស់ជីពីពេលចូលគេលោកយាយក្រកោហ៊ានបានឲ្យឆ្នាំមួយដុំទៅយកទៅប្រាប់ថាឲ្យតែញ៉ាំតែ2រយមនេះគាត់ជាបានសំដំណេកនាងមិនបានសង្ស័យអ្វីឡើយនាងផឹកមុនរួចក៏បញ្ចុះឆ្នាំនោះទៅប្តីបន្ទាប់មកប្តីនាងក៏ស្រាប់តែប្តីទាំងក្មេងមកនាងក៏បានសំដំណេកជាមួយគេក្នុងស្ថានភាពស្រវឹងក្នុងពីលោកយាយដឹងថាឆ្នាំមានប្រសិទ្ធភាពគាត់មិនសប្បាយចិត្តយ៉ាងខ្លាំងតែនឹងប្រាប់តែរត់មកប្រាប់ពេលនោះបងស្រីក្រោកសំបាយចូលមកមើលប្តីម្នាក់នៅទីនោះតែដៃនាងតែត្រូវក្មេងចាប់ចុះស្រីចិត្តបងត្រង់ក៏ស្លៀកចិត្តថាសម្លាក់កំហុសទៅស៊ីឈ្នួលលីសិនជាថានាងជាមនុស្សចំណៃមនុស្សដល់ផ្ទះមនុស្សឥឡូវថែមទាំងសម្ដីពួកគេនិយាយគ្នាគឺបែបស្រីបានលឺកង្ខឹងយ៉ាងខ្លាំងនាងគ្រាន់តែគ្រោះវិដែលកូលហ៊ានពីដែលអត់